ថាបងហ្នឹងណាចាពាក់លុយគេហឺហាលោឆាយសបាយទិញផ្ទះទិញដីជិះឡានទំនើបទំនើបហើយទិញមាសទិញពេជ្រពាក់ហ្នឹងមែនអត់ចាហើយគេថាបាយហ្នឹងយកលុយរបស់គេអត់សងគេតែហឺហាហើយយកលុយហ្នឹងទៅសបាយឈឺចាយដល់ពេលគេផុសរូបចាពាក់លុយផុសអីតាំងទឹកភ្នែកទឹកសបោអាហ្នឹងខ្ញុំសុំសួរឲ្យចែងជួយបកស្រាយទៅម្ចាស់លុយហើយ fan កុំឲ្យគាត់យកច្រឡំឬក៏គេជន់ឆ្លៀបាយទៀត។ តាមពិតទៅខ្ញុំធ្លាប់និយាយច្រើនដងហើយរឿងហ្នឹងណានិយាយការ live ក្នុង page ខ្ញុំខ្លះនិយាយទៅតាមសារព័ត៌មានខ្លះដល់ពេលអញ្ចឹងកាលណាដែលយើងលើកយកមកនិយាយដែរដែរអ្នកដែលគេជឿក៏ជឿអ្នកមិនជឿគេថាយើងសាំថាយើងប្រឌិតរឿងអញ្ចឹងហើយខ្ញុំនិយាយអញ្ចឹងរឿងដែលវាកន្លងហួសហើយខ្ញុំអត់ចាំបាច់លើកយកមកនិយាយទេកាន់តែបកស្រាយកាន់តែខុសបងសុំនិយាយមួយម៉ាត់ថាស្រែកលើបងប្អូនមើលឃើញ ម្ដងហើយម្ដងទៀតដែលអ្នកលេងបណ្ដាញសង្គមបាននាំគ្នាងាកទៅចាប់អារម្មណ៍ទៅលើការកទឿដោយសារតែនៅមនីតារាកំប្លែងសាច់ខ្ញុំបានទៅញ៉ាំបុកល្ហុងនៅហាងការកទឿហើយត្រូវបាននាងសួរសំណួរមួយចំនួនទៅកាន់សាច់ខ្ញុំដែលត្រូវបានគេចោទថាមានលុយមិនសងគេជំពាក់លុយគេហើយមិនសងបើជាយកលុយទៅគឺហាទិញផ្ទះទិញឡានទិញដីជាដើមយ៉ាងណាមិញដោយដែលមហាជនបានដឹងស្រាប់ហើយមួយរយៈមុននេះកន្លងទៅសាច់ខ្ញុំធ្លាប់ផ្ទុះប្រធានបទខ្លាំងនៅក្នុងបណ្ដាញសង្គមដែលនាងបានជំពាក់លុយគេជាង60ម៉ឺនដុល្លារហើយពេលនេះបំណុលទាំងនោះនៅសល់ប្រហែល20ម៉ឺនដុល្លារទេដោយនាងខិតខំធ្វើការរកស៊ីដោះបំណុលមិនខ្លាចឈឺនោះឡើយចាក់ស្ដែងនៅមនីការកទឿក៏បានឆ្លៀតសួរសំណួរចំចំទៅកាន់សាច់ខ្ញុំនៅក្នុងហាងបុកល្ហុងរបស់នាងពាក់ព័ន្ធបញ្ហាបំណុលការកទឿបានសួរសំណួរទៅកាន់សាច់ខ្ញុំថា គេថាបងហ្នឹងណាចាពាក់លុយគេហឺហាលោឆាយសបាយទិញផ្ទះទិញដីជិះឡានទំនើបទំនើបហើយទិញមាសទិញពេជ្រពាក់ហ្នឹងមែនអត់ចាហើយគេថាបាយហ្នឹងយកលុយរបស់គេអត់សងគេតែហឺហាហើយយកលុយហ្នឹងទៅសបាយឈឺចាយដល់ពេលគេផុសរូបចាពាក់លុយផុសអីតាំងទឹកភ្នែកទឹកសបោអាហ្នឹងខ្ញុំសុំសួរឲ្យចែងជួយបកស្រាយទៅម្ចាស់លុយហើយ fan កុំឲ្យគាត់យកច្រឡំឬក៏គេជន់ឆ្លៀបាយទៀត។ តាមពិតទៅខ្ញុំធ្លាប់និយាយច្រើនដងហើយរឿងហ្នឹងណានិយាយការ live ក្នុង page ខ្ញុំខ្លះនិយាយទៅតាមសារព័ត៌មានខ្លះដល់ពេលអញ្ចឹងកាលណាដែលយើងលើកយកមកនិយាយដែរដែរអ្នកដែលគេជឿក៏ជឿអ្នកមិនជឿគេថាយើងសាំថាយើងប្រឌិតរឿងអញ្ចឹងហើយខ្ញុំនិយាយអញ្ចឹងរឿងដែលវាកន្លងហួសហើយខ្ញុំអត់ចាំបាច់លើកយកមកនិយាយទេកាន់តែបកស្រាយកាន់តែខុសបងសុំនិយាយមួយម៉ាត់ថាស្រែកលើបងប្អូនមើលឃើញជាក់ស្ដែងនឹងភ្នែកចោះឃើញថាម៉េចថាអញ្ចឹងចោះខ្ញុំអត់តបតខ្ញុំអត់និយាយខ្ញុំអត់បកស្រាយអីទាំងអស់ព្រោះអីខ្ញុំចាំពាក្យមួយម៉ាត់ថាកាន់តែនិយាយកាន់តែខុសអញ្ចឹងសុំអត់និយាយឲ្យល្អជាង ចាឥឡូវខ្ញុំសួរតាមត្រង់ផ្លូវចិត្តបែងរាល់ថ្ងៃអត់អីណៃមានកូនមានអីចឹងធ្វើការងារគេគេអត់ប្រកាន់គេអត់រើសអើងណៃហើយខ្ញុំឃើញចែងឥឡូវស្ងាត់ពីសង្គមខ្លាំងមែនតើអត់ឃើញថតអត់ឃើញអីហ្នឹងមូលហេតុអីគេ? ការដែលបងអត់ចេញថតដោយសារនិយាយត្រង់ទៅខ្ញុំអរគុណមែនទែនដូចថាតាមស្ថាប័នផ្សេងផ្សេងតាមប៉ុស្តិ៍គឺគាត់នៅតែផ្ដល់តម្លៃនៅតែហៅខ្ញុំប៉ុន្តែដូចថាដូចខាងផ្សេងផ្សេងដូចខាងអ្នកដែលថតផលិតរឿងណាផលិតមាតិកាផលិតរឿងដូចអូន។